សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់កម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងបាទនៅថ្ងៃនេះថ្ងៃសៅរ៍ទី18ខែតុលាឆ្នាំ2025ម៉ោង9:02 នាទីយប់ម៉ោងនៅតំបន់រដ្ឋធានី Washington បាទហើយនៅខាងរដ្ឋ California នោះគឺម៉ោង6:02 នាទីរសៀលណានៅថ្ងៃសៅរ៍នៅឡើយទេនៅសហរដ្ឋអាមេរិកនេះដល់ឡែកនៅក្នុងប្រទេសកម្ពុជាគឺថ្ងៃអាទិត្យហើយទី19ខែតុលាឆ្នាំ2025បាទវេលាម៉ោង8ព្រឹកបាទនៅក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងបាទខ្ញុំសម្រាប់យកព័ត៌មានសំខាន់ចំនួន5មកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាបាទទី1គឺបាតកម្ម No Kings គឺគ្មានទេស្ដេចនៅអាមេរិកបានកើតមានឡើងនៅទូទាំងសហរដ្ឋអាមេរិកប្រឆាំងនឹងគោលនយោបាយនិងការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump ហើយព័ត៌មានទី2នេះគឺក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍សារព័ត៌មានមួយអបអរសាទរលទ្ធផលនៃការប្រជុំចតុទ្វេគីដែលបានរៀបចំនៅក្នុងប្រទេសម៉ាឡេស៊ីស្តីអំពីបញ្ហាទំនាស់រវាងកម្ពុជានិងថៃហើយព័ត៌មានទី3នេះសូមដកស្រង់ពីភាគីខាងថៃម្ដងថាតើរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ថៃបានថ្លែងយ៉ាងម៉េចដែរអំពីលទ្ធផលនៃការជួបប្រជុំគ្នានៅទីក្រុងកូឡាឡំពួរនោះហើយនឹងព័ត៌មានទី4គឺខាងចក្រភពអង់គ្លេសវិញម្ដងខាងស្ថានទូតរបស់ចក្រភពអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍មួយអំពីដំណើរទស្សនកិច្ចរបស់បេសកជនពាណិជ្ជកម្មរបស់ចក្រភពអង់គ្លេសទៅប្រទេសកម្ពុជាដែលមានគោលបំណងពង្រឹងចំណងតាក់ទងពាណិជ្ជកម្មនិងការវិនិយោគបន្ថែមទៀតនៅក្នុងប្រទេសកម្ពុជាហើយព័ត៌មានចុងក្រោយនេះគឺតាក់ទងជាមួយនឹងការដំឡើងពន្ធគយរបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump តើអ្នកណាជាអ្នកចំណាយពិតប្រាកដការដំឡើងពន្ធគយរបស់លោក Trump ទៅលើបណ្ដាប្រទេសនានានេះគឺបានឲ្យដឹងថាក្រុមហ៊ុននានាត្រូវបង្កើនការចំណាយបន្ថែមចំនួន 1.2 trillion $ប៉ុន្តែ 2/3 នៃចំនួននេះគឺអ្នកប្រើប្រាស់អាមេរិកាំងជាអ្នកចំណាយបាទនេះជាព័ត៌មានសំខាន់ដែលខ្ញុំរៀបចំជូនប្រិយមិត្តទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងព័ត៌មានទី1នេះគឺការតវ៉ាដែលគេហៅដាក់ឈ្មោះថា No Kings គឺមានមនុស្សដ៏ច្រើនកុះករបានប្រមូលផ្ដុំគ្នាតវ៉ាប្រឆាំងនឹងគោលនយោបាយរបស់លោកប្រធានាធិបតី Donald Trump នៅក្នុងទីក្រុងនានាទូទាំងសហរដ្ឋអាមេរិកដែលក្នុងនោះមានទីក្រុង New York Washington DC Chicago Miami និង Los Angeles នៅក្នុងរដ្ឋ California ការប្រមូលផ្ដុំគ្នានៅទីលាន Times Square ក្នុងទីក្រុង New York ដល់ល្បីល្បាញរបស់ទីក្រុង New York នោះបានទាក់ទាញមនុស្សរាប់ពាន់នាក់មិនយូរប៉ុន្មានគ្រាន់តែការតវ៉ាបានចាប់ផ្ដើមភ្លាមនៅព្រឹកថ្ងៃសៅរ៍នៅតាមដងផ្លូវនិងផ្លូវចូលរថភ្លើងក្រំដីសម្រួលទៅដោយមនុស្សម្នាដែលកាន់ផ្លាកសញ្ញាដែលមានពាក្យដូចជាលទ្ធិប្រជាធិបតេយ្យមិនមែនរាជាធិបតេយ្យទេសម្រាប់សហរដ្ឋអាមេរិកនិងជំរឿសដ៏ល្អគឺរដ្ឋធម្មនុញ្ញនៅមុនបាតកម្មគឺសម្ព័ន្ធមិត្តរបស់លោកប្រធានាធិបតី Donald Trump បានចោទប្រកាន់ក្រុមបាតកោថាមានទំនាក់ទំនងជាមួយនឹងចលនា Antifa ឆ្វេងនិយមហើយបានស្កោតទោសអ្វីដែលពួកគេហៅថាការប្រមូលផ្ដុំគ្នាដើម្បីស្អប់អាមេរិកាំងអ្នករៀបចំនិងអ្នកតវ៉ាដែលចេញនៅថ្ងៃសៅរ៍នេះបាននិយាយថាការធ្វើរបស់ពួកគេគឺប្រកបដោយសន្តិវិធីអហិង្សាគឺជាស្នូលនៃព្រឹត្តិការណ៍ No Kings នេះក្រុមនេះបានបញ្ជាក់នៅលើគេហទំព័ររបស់ខ្លួនដោយជំរុញឲ្យអ្នកចូលរួមទាំងអស់កាត់បន្ថយនៅចំនួនដែលអាចនឹងកើតមានឡើងនៅទីក្រុង New York ផ្នែកនៃវងមនុស្សជាទៀងទាត់បានផ្ទុះលើសំឡេងស្រែកឡើងដែលថានេះជាអ្វីដែលលទ្ធិប្រជាធិបតេយ្យគួរតែមាននៅពេលដែលពួកគេទូងស្គរឥតឈប់ឈរបានបន្លឺឡើងជាមួយនឹងអ្នកដែលផ្លុំត្រែបង្កើតជាសំឡេងនានាដើម្បីបង្ហាញនៅការតវ៉ារបស់ពួកគេឧទ្ធម្ភាគចក្រនិង drone ទៅបានគេបើកហោះហើរពីលើក្បាលអ្នកតវ៉ាដោយបញ្ជាទៅដោយប៉ូលីសហើយមានប៉ូលីស
នៅឈរពីខាងក្រៅផងដែរប៉ូលីសក្រុងញូវយ៉កបាននិយាយថាមានមនុស្សជាង10,000 នាក់បានប្រមូលផ្ដុំគ្នាដើម្បីតវ៉ាដោយសន្តិវិធីនៅទូទាំងសង្កាត់ទាំង5នៃទីក្រុងញូវយ៉កហើយថាគ្មានការចាប់ខ្លួនអ្នកតវ៉ាណាម្នាក់ពាក់ព័ន្ធនឹងការតវ៉ានោះកើតឡើងនោះទេនៅឯ Times Square មន្ត្រីប៉ូលីសម្នាក់ដែលឈរបានប៉ាន់ប្រមាណថាមានអ្នកទៅតវ៉ានៅទីនោះប្រមាណជា 20,000 នាក់គឺដើរក្បួននៅតាមដងផ្លូវលេខ 7 ចាប់តាំងពីវិលមកកាន់អំណាចនៅសេតវិមានវិញមកលោក Trump បានទទួលយកនៅទស្សនៈទូលំទូលាយថាលោកមានអំណាចក្នុងនាមជាប្រធានាធិបតីដោយប្រើប្រាស់បទបញ្ជាប្រធានាធិបតីដើម្បីទប់ស្កាត់ការផ្តល់មូលនិធិដែលត្រូវបានសភាអនុម័តហើយនោះមិនឲ្យទៅអង្គភាពមួយចំនួននឹងការរុះរើផ្នែកខ្លះនៃរដ្ឋាភិបាលសហព័ន្ធហើយនឹងការដាក់ពន្ធគយទៅលើប្រទេសនានាក៏ដូចជាការដាក់ពង្រាយកងឆ្មាំជាតិទៅតាមទីក្រុងនានានៅក្នុងសហរដ្ឋអាមេរិកបើទោះបីជាមានការជំទាស់ពីអភិបាលរដ្ឋក៏ដោយលោកប្រធានាធិបតីនិយាយថាសកម្មភាពរបស់លោកគឺចាំបាច់នៅក្នុងការកសាងប្រទេសដែលមានវិបត្តិឲ្យបានល្អប្រសើរឡើងវិញហើយលោកបានចានចោលការអះអាងថាលោកជាជនផ្ដាច់ការឬជាពួកហ្វាស៊ីសលោកចាត់ទុកថានោះគឺជាការញុះញង់តែប៉ុណ្ណោះប៉ុន្តែអ្នករិះគន់ព្រមានថាទង្វើមួយចំនួនរបស់រដ្ឋបាលលោក Trump គឺមិនស្របនឹងរដ្ឋធម្មនុញ្ញនោះទេនិងជាការគំរាមកំហែងដល់លទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកបាទនេះគឺជាព័ត៌មានទី1ណាបាទអញ្ចឹងការតវ៉ានឹងនៅតែបន្តជាច្រើននៅថ្ងៃនេះប៉ុន្តែមកដល់ពេលនេះមិនមានការរីកាអំពីអង្គើហ ংস ានោះទេព័ត៌មានទី2តកតងនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធជាមួយនឹងជំនួបចតុទ្វេគីដែលបានរៀបចំឡើងនៅទីក្រុងកូឡាឡំពួរប្រទេសម៉ាឡេស៊ីដែលមានវត្តមានរបស់ខាងសហរដ្ឋអាមេរិកហើយនឹងដើម្បីពិនិត្យដោះស្រាយបញ្ហាចំនួនតាមព្រំដែនរវាងកម្ពុជាហើយនិងថៃបើទោះបីជាពេលនេះជាពេលដែលបិទរដ្ឋាភិបាលក៏ដោយ government shutdown ក៏ប៉ុន្តែក្រសួងការបរទេសនៅតែឆ្លៀតចេញសេចក្តីថ្លែងការណ៍ដើម្បីអបអរសាទរលទ្ធផលនៃកិច្ចប្រជុំនោះបាទនៅក្នុងសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាសហរដ្ឋអាមេរិកសម្ដែងការពេញចិត្តចំពោះម៉ាឡេស៊ីដែលបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំប្រកបដោយផ្លែផ្កាជាមួយប្រទេសថៃនិងកម្ពុជាកាលពីថ្ងៃទី17 ខែតុលាភាគីទាំងពីរបានអះអាងឡើងវិញនៅការបដិញ្ញាចិត្តរបស់ពួកគេក្នុងការចាត់វិធានការកសាងទំនុកចិត្តដើម្បីកាត់បន្ថយភាពតានតឹងនៅតាមព្រំដែនរួមគ្នារបស់ប្រទេសទាំងពីរនេះគឺជាជំហានដ៏សំខាន់មួយឆ្ពោះទៅការស្ដារទំនុកចិត្តរវាងប្រទេសជិតខាងសហរដ្ឋអាមេរិកនឹងបន្តដើរតួនាទីដ៏មានអត្ថន័យក្នុងការសម្របសម្រួលការសន្ទនាខណៈដែលភាគីទាំងពីរធ្វើការជាមួយគ្នាដើម្បីជំរុញឲ្យមានសន្តិភាពយូរអង្វែងជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងនោះសហរដ្ឋអាមេរិកទន្ទឹងរង់ចាំកិច្ចប្រជុំគណៈកម្មាធិការព្រំដែនទូទៅប្រកបដោយការស្ថាបនារវាងប្រទេសកម្ពុជានិងថៃបាទនេះគឺជាសេចក្តីថ្លែងការណ៍ខ្លីរបស់ក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកនៅថ្ងៃទី18 ខែតុលានេះគឺនៅថ្ងៃនេះមកនៅសហរដ្ឋអាមេរិកបាទន័យថានៅកម្ពុជាគឺថ្ងៃទី19 ខែតុលាបាទចេញពុយសេចក្តីថ្លែងការណ៍នេះទើបតែចេញមុននេះប្រហែលជា4ម៉ោងតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាដំណើរការមួយដែលខ្ញុំបានជម្រាបទៅថាបើទោះបីជាសហរដ្ឋអាមេរិកមិនចូលរួមដោយផ្ទាល់ក្នុងការដឹកនាំប្រតិបត្តិការនៅលើដីក៏ដោយក៏ប៉ុន្តែក្រោមការណែនាំរបស់លោកប្រធានាធិបតី Donald Trump គឺសហរដ្ឋអាមេរិកនៅតែបន្តចាប់អារម្មណ៍យកចិត្តទុកដាក់ទៅលើបញ្ហាកម្ពុជានិងថៃកាលពីក្នុងកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិខ្ញុំបានជម្រាបជូនប្រិយមិត្តអំពីភាគីកម្ពុជាគឺលោករដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនបានថ្លែងប្រាប់ទូរទស្សន៍ជាតិកម្ពុជាអំពីលទ្ធផលនៃកិច្ចប្រជុំនោះបាទប៉ុន្តែខាងភាគីថៃពេលនោះអត់ទាន់ចេញឡើយឥឡូវនេះខ្ញុំយកបានពីខាងភាគីថៃម្ដងបាទឥឡូវនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនប្រិយមិត្តទាំងអស់គ្នាថាតើលោករដ្ឋមន្ត្រីក្រសួងការបរទេសថៃវិញបានថ្លែងដូចម្តេចដែរអំពីកិច្ចប្រជុំនោះអំពីលទ្ធផលកិច្ចប្រជុំនោះបាទបើយោងតាមការផ្សាយរបស់កាសែត Council ជាភាសាអង់គ្លេសបានឲ្យដឹងថាលោករដ្ឋមន្ត្រីការបរទេសថៃលោកសៀស័ក
ភួងគិតកៅបានបង្ហាញឲ្យដឹងថាកាលពីថ្ងៃទី17ខែតុលាកិច្ចប្រជុំចតុទ្វេគីបានធ្វើឡើងនៅទីក្រុងកូឡាឡាំពួរដោយក្នុងនោះលោកបានចូលរួមជាមួយនឹងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសកម្ពុជាមានរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីក្នុងនាមជាតួនាទីប្រធានបដូវវេនរបស់អាស៊ាននិងឧបការីរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកបាទធ្វើដំណើរតាំងពី Washington ទៅដល់កន្លែងនោះបាទឧបការីរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកទៅចូលរួមពី Washington ទៅកិច្ចប្រជុំនេះគឺជាការបន្តពីកិច្ចប្រជុំនៅទីក្រុង New York អ្វីដែលយើងកំពុងព្យាយាមចរចានិងពិភាក្សានោះគឺការរៀបចំឯកសារមួយដែលមានឈ្មោះថាសេចក្តីប្រកាសទំនាក់ទំនងថៃនិងកម្ពុជាបាទដែលជាភាសាអង់គ្លេសហៅថានៅខាងភាគីថៃគាត់និយាយគាត់ថា Thailand Cambodia Relationship Declaration គឺមិនមែន Kuala Lumpur Declaration ទេគឺតាមលោកសីហាសាគាត់ថា Thailand Cambodia Relationship Declaration គឺសេចក្តីប្រកាសស្តីអំពីទំនាក់ទំនងបាទកម្ពុជានិងថៃហើយគឺសេចក្តីប្រកាសនោះគឺបង្ហាញពីគោលការណ៍ណែនាំសម្រាប់ការដោះស្រាយបញ្ហាផ្សេងៗរវាងប្រទេសទាំងពីរដែលនាំឲ្យមានការកែលម្អនិងស្ដារទំនាក់ទំនងឡើងវិញលោកស៊ីហាសាបានមានប្រសាសន៍ថាការពិភាក្សាគ្នានេះគឺមានភាពម៉ឺងម៉ាត់និងត្រង់ទៅត្រង់មកដោយបង្ហាញពីវឌ្ឍនភាពលើបញ្ហាសំខាន់ដែលនាយករដ្ឋមន្ត្រីរបស់ថៃបានបញ្ជាក់ថាសម្រាប់ប្រទេសថៃគឺផ្ដល់អាទិភាពលើបញ្ហាចំនួន4ដើម្បីធ្វើទំនាក់ទំនងធម្មតានោះគឺការដកអាវុធធុនធ្ងន់ការដោះមាននៅតាមព្រំដែនការរួមគ្នាបង្ក្រាបឧក្រិដ្ឋកម្មឆ្លងដែននិងការដោះស្រាយបញ្ហាការចូលទន្ទ្រានព្រំដែនលោកសីហាសាបានបញ្ជាក់បន្ថែមថាយើងបានពិភាក្សាលើចំណុចទាំង4និងធ្វើឲ្យមានវឌ្ឍនភាពដែលមានកិច្ចព្រមព្រៀងសម្រេចបានលើបញ្ហានៃការដកកងទ័ពនិងប្រតិបត្តិការដោះមានគណៈកម្មាធិការព្រំដែនទូទៅ GBC នឹងជួបប្រជុំគ្នានៅថ្ងៃទី20និង21ខែតុលាដើម្បីពិភាក្សាបញ្ចប់លើព័ត៌មានលម្អិតនិងធានាថានឹងចាត់វិធានការជាក់ស្ដែងរួមទាំងការបង្ក្រាបឧក្រិដ្ឋកម្មនៅតាមព្រំដែននិងការដោះស្រាយការទន្ទ្រានកាន់កាប់ដោយសន្តិវិធីនិងយ៉ាងម៉ឺងម៉ាត់លោកសីហាសាបានបន្ថែមថាកិច្ចប្រជុំបានព្រៀងឯកសារហៅថាជាសេចក្តីថ្លែងការណ៍ទំនាក់ទំនងថៃកម្ពុជាប៉ុន្តែទន្ទឹមនឹងនោះថៃក៏ចង់បន្តទៅមុខទៀតដោយលម្អិតអំពីរបៀបដែលបញ្ហាទាំងអស់នេះនឹងត្រូវអនុវត្តដូចម្តេចលោកបានបន្ថែមថាយើងតែមានទំនុកចិត្តនិងចាត់វិធានការលោកនាយករដ្ឋមន្ត្រីថៃតែមានប្រសាសន៍ថាបញ្ហាទាំង4គឺសំខាន់ក្នុងពេលដំណើរគ្នាយើងត្រូវតែធ្វើឲ្យបានច្បាស់លាស់អំពីរបៀបដែលយើងនឹងបន្តអនុវត្តហើយក៏មានលើកឡើងពីការដោះលែងអ្នកជាប់ឃុំទាំង18នាក់ផងដែរលោកបានបញ្ជាក់ថាគឺយើងពិតជាចង់កសាងទំនុកចិត្តលើទំនាក់ទំនងរបស់យើងជាមួយនឹងកម្ពុជាប៉ុន្តែឯកសារបច្ចុប្បន្នបានបញ្ជាក់យ៉ាងច្បាស់ថាសកម្មភាពដែលបានរៀបរាប់ខាងលើទៅតែអនុវត្តជាមុនសិនបន្ទាប់មកប្រទេសថៃនឹងពិចារណាលើបញ្ហាដោះលែងអ្នកជាប់ឃុំស្របតាមគោលនយោបាយកំណត់ដោយនាយករដ្ឋមន្ត្រីខ្ញុំសូមបញ្ជាក់ថាយើងបានយល់ព្រមលើឯកសារហើយឥឡូវនេះទៅពិនិត្យមើលលម្អិតអំពីរបៀបដែលនឹងត្រូវអនុវត្តកិច្ចប្រជុំ GBC នឹងប្រព្រឹត្តទៅនៅថ្ងៃទី20-21ខែតុលាហើយជាបន្តបន្ទាប់រដ្ឋមន្ត្រីការពារជាតិនៃប្រទេសទាំងពីរត្រូវតែយល់ព្រមបន្ទាប់មកទៅឆ្លងកាត់ដំណើរការដែលយើងដាក់ទៅគណៈរដ្ឋមន្ត្រីនៅពេលដែលអ្នកសារព័ត៌មានសួរអំពីសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីការបរទេសកម្ពុជាដែលថាប្រទេសថៃនឹងដោះលែងអ្នកជាប់ឃុំខ្មែរទាំង18នាក់នោះលោកសីហាសាមានប្រសាសន៍ថាការដោះលែងនេះរួមមានបញ្ចូលនៅក្នុងឯកសារនោះប៉ុន្តែក៏មាននីតិវិធីនៃការដោះលែងនោះផងដែរយើងជឿថានៅពេលដែលនីតិវិធីទាំងនោះត្រូវបានអនុវត្តការដោះលែងនឹងជាផ្នែកមួយនៃដំណើរការនោះបន្តមកយើងគួរចាប់ផ្ដើមទន្ទឹងរង់ចាំមើលរបៀបដែលយើងអាចបង្កើតបរិយាកាសនៃការទុកចិត្តនិងទំនាក់ទំនងកាន់តែប្រសើរតើតើនឹងថាតើកិច្ចព្រមព្រៀងមួយដែលត្រូវបានបញ្ចប់ក្នុងអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសម៉ាឡេស៊ីឬយ៉ាងណានោះលោកសីហាសាបានបញ្ជាក់ថាម៉ាឡេស៊ីនិងសហរដ្ឋអាមេរិកចង់ឲ្យឯកសារសេចក្តីប្រកាសទំនាក់ទំនងថៃកម្ពុជាត្រូវបានចុះហត្ថលេខាក្នុងអំឡុងកិច្ចប្រជុំកំពូលអាស៊ានដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នឹងចូលរួមផងដែរលោកបានបញ្ជាក់ជាថ្មីថាកិច្ចចរចាចតុ
ភាគីកាលពីថ្ងៃទី17 ខែតុលាមានដំណើរការលើឯកសារសេចក្តីប្រកាសនោះបន្ទាប់មក GBC នឹងជួបប្រជុំនៅទីក្រុងកូឡាឡាំពួរដើម្បីពិភាក្សាលម្អិតអំពីផែនការសកម្មភាពសម្រាប់ការអនុវត្តផ្ទៃក្នុងនៃប្រទេសទាំងពីរមុនកិច្ចប្រជុំកំពូលកិច្ចពិភាក្សាមានភាពល្អនិងម៉ឺងម៉ាត់ដោយប្រទេសថៃបានបង្ហាញចំហថាកម្ពុជាត្រូវតែបង្ហាញពីការត្រៀមខ្លួនស្មោះត្រង់និងម៉ឺងម៉ាត់ហើយកម្ពុជាក៏បានបង្ហាញអាកប្បកិរិយាល្អដោយព្យាយាមរកមធ្យោបាយឆ្ពោះទៅមុខជាមួយគ្នាបាទនេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មានខៅសូតដោយខ្ញុំមិនបន្ថែមបន្ថយអ្វីទេគ្រាន់តែបន្ថែមពាក្យមួយចំនួនដែលពន្យល់មកបញ្ជូលប្រិមិត្តឲ្យបានយល់បន្ថែមខ្លឹមសារខ្លះបាទអញ្ចឹងយើងអាចផ្ទៀងផ្ទាត់គ្នាបានណារវាងអ្វីដែលកម្ពុជាបានថ្លែងហើយនិងខាងថៃបានថ្លែងអញ្ចឹងខ្ញុំជម្រាបជូនប៉ុណ្ណឹងដើម្បីឲ្យបានគ្រប់ទាំងសងខាងតែម្ដងបាទបើអញ្ចឹងព័ត៌មានទី4ព័ត៌មានទី4នេះគឺពាក់ព័ន្ធជាមួយនឹងដំណើរទស្សនកិច្ចទៅប្រទេសកម្ពុជាដោយបេសកជនពាណិជ្ជកម្មរបស់ចក្រភពអង់គ្លេសដើម្បីជំរុញការធ្វើពាណិជ្ជកម្មនិងវិនិយោគបើតាមសេចក្តីប្រកាសព័ត៌មានរបស់ខាងចក្រភពអង់គ្លេសឲ្យដឹងថាបេសកជនពាណិជ្ជកម្មចក្រភពអង់គ្លេសគឺលោក Matt Western ទៅបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្មនិងវិនិយោគនិងគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាពរបស់កម្ពុជាគឺលោកជាបេសកជនដែលប្រចាំប្រទេសកម្ពុជាវៀតណាមថៃនិងឡាវបាទឥឡូវនេះកំពុងតែបំពេញទស្សនកិច្ចនៅទីនោះដើម្បីពង្រឹងនៅដំណើរតំណងតាក់ទងពាណិជ្ជកម្មនេះសេចក្តីថ្លែងការណ៍បានសេចក្តីប្រកាសព័ត៌មានបានបន្ថែមថាដំណើរទស្សនកិច្ចនេះបង្កើតឡើងដោយសន្ទុះក្រោមវេទិកាពាណិជ្ជកម្មនិងវិនិយោគរួមរវាងចក្រភពអង់គ្លេសនិងកម្ពុជាដែលជាវេទិកាសំខាន់សម្រាប់ការសម្របសម្រួលទ្វេភាគីនិងការចូលរួមពីវិស័យឯកជនក្នុងដំណើរទស្សនកិច្ចរបស់លោក Western នឹងចូលរួមពិធីសម្ពោធប្រលានយន្តហោះអន្តរជាតិតេជោដែលជាគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់ដែលរចនាដោយក្រុមហ៊ុនចក្រភពអង់គ្លេសឈ្មោះថា Foster and Partners និងដៃគូដែលជានិមិត្តរូបនៃការចូលរួមរបស់ចក្រភពអង់គ្លេសចំពោះការតភ្ជាប់និងកំណើនរយៈពេលវែងរបស់កម្ពុជាលោកក៏នឹងជួបជាមួយនឹងរដ្ឋមន្ត្រីកម្ពុជាដើម្បីតាមដានគោលនយោបាយពាណិជ្ជកម្មរបស់កម្ពុជាហើយកិច្ចពិភាក្សានឹងរួមបញ្ចូលស្ថាបត្យកម្មពាណិជ្ជកម្មក្នុងតំបន់ជាពិសេសការអភិវឌ្ឍជុំវិញភាពជាដៃគូអន្តរប៉ាស៊ីហ្វិកគ្រប់ជ្រុងជ្រោយនិងរីកចម្រើននឹងរបៀបដែលកម្ពុជានិងចក្រភពអង់គ្លេសអាចពង្រឹងកិច្ចសហប្រតិបត្តិការលើសមាហរណកម្មពាណិជ្ជកម្មក្នុងតំបន់បាទសេចក្តីថ្លែងការណ៍នេះគឺមានវែងទៅទៀតណាបាទប៉ុន្តែខ្ញុំសូមដកសងតែប៉ុណ្ណេះទេបាទហើយសូមបញ្ចប់ទៅដោយចំណុចមួយគឺសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាដំណើរទស្សនកិច្ចនេះឆ្លុះបញ្ចាំងពីភាពជាដៃគូយូរអង្វែងរបស់ចក្រភពអង់គ្លេសក្នុងការជួយដល់ការផ្លាស់ប្ដូររបស់កម្ពុជាពីស្ថានភាពប្រទេសកំពុងអភិវឌ្ឍតិច LDC និងការខិតខំប្រឹងប្រែងរបស់ខ្លួនលើការលើកកម្ពស់កំណើនបៃតងនិងប្រកបដោយបរិយាបន្នវាក៏ស្របតាមមហិច្ឆតាដ៏ទូលំទូលាយរបស់ចក្រភពអង់គ្លេសក្នុងការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចនៅទូទាំងតំបន់ Indo-Pacific ដោយទទួលស្គាល់តួនាទីកណ្ដាលរបស់អាស៊ាននៅក្នុងការជំរុញពាណិជ្ជកម្មនិងការវិនិយោគក្នុងតំបន់ចក្រភពអង់គ្លេសនៅតែបដិញ្ញាធ្វើការយ៉ាងជិតស្និទ្ធជាមួយដៃគូកម្ពុជាដើម្បីលើកកម្ពស់វិបលភាពទៅវិញទៅមកនិងបើកឱកាសពាណិជ្ជកម្មថ្មីសម្រាប់ប្រជាជាតិទាំងពីរបាទរឿងនេះគួរឲ្យចាប់អារម្មណ៍ដែរណាដែលខ្ញុំលើកយកមកជម្រាបនេះដោយសារតែប្រិមិត្តបានដឹងហើយគឺប្រហែលថ្ងៃមុននេះខាងអង់គ្លេសហើយនិងសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនឯកជនមួយនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធជាមួយនឹងការឆបោកតាមអនឡាញបាទឥឡូវនេះស្រាប់តែមានដំណើរទស្សនកិច្ចរបស់ខាងបេសកជនពាណិជ្ជកម្មរបស់ចក្រភពអង់គ្លេសទៅប្រទេសកម្ពុជាដែលលើកឡើងអំពីការវិនិយោគបាទខ្ញុំគ្រាន់តែចង់ឲ្យប្រិមិត្តមើលឃើញទាំងអស់អំពីជ្រុងនឹងថាតើវាយ៉ាងម៉េចបើតាមយោបល់ខ្ញុំដូចខ្ញុំធ្លាប់តែនិយាយហើយគឺសហរដ្ឋអាមេរិកក៏ដោយអង់គ្លេសក៏ដោយបញ្ហាគឺញែកដាច់ពីគ្នាបាទបញ្ហាមួយចំនួនដែលបើទោះបីជាមិត្តភ័ក្តិក៏គេនៅមិនខ្លាចនៅក្នុងការនិយាយដើម្បីឲ្យមិត្តភ័ក្តិឬក៏ដៃគូបានធ្វើឲ្យបានល្អប្រសើរដែរបាទគឺមិនមែនមានន័យថាបើមានចំណុចណាដែលប៉ះពាល់ផលប្រយោជន៍គេនៅស្ងៀមនោះទេបាទគេនឹងនិយាយពេលចំណុចទាំងអស់នោះប៉ុន្តែការ
អនុវត្តការជួយការវិនិយោគពីនៅបន្តទៅទៀតបាទពេលខ្លះបញ្ហាមួយបាទมันអាចនឹងមកកាត់បន្ថយទៅលើបញ្ហាដែលជារូបភាពធំនៅក្នុងទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋបានទេបាទប៉ុន្តែក៏គេមិនអង់គ្លេសថា shy away បាទ shy away មិនជៀសកិច្ចមិនកិច្ចក្នុងការនិយាយអំពីបញ្ហានោះដែរបាទអញ្ចឹងបាទអញ្ចឹងប្រិមិត្តធ្លាប់ចូលកម្មវិធីយូរបានដឹងហើយដូចខ្ញុំនិយាយថាបើកាលណាអាមេរិកកម្ពុជាមានតំណែងល្អនឹងគ្នាបញ្ហាមួយចំនួនដែលនៅមិនទាន់ល្អប្រសើរនឹងសហរដ្ឋអាមេរិកនឹងជួយកែលម្អបន្តិចម្ដងដើម្បីឲ្យបានល្អប្រសើរផងដែរបាទឥឡូវនេះត្រឡប់មករឿងនៅសហរដ្ឋអាមេរិកវិញម្ដងដែលពីពេលមុនមកមានការពិភាក្សាគ្នាមិនដាច់ស្រេចបាទនឹងនិយាយដោយត្រង់មកខ្ញុំចែករំលែកព័ត៌មានតាំងពីដើមមកគឺមានការលើកឡើងពីរឿងពេលដែលសហរដ្ឋអាមេរិកដាក់ពន្ធគយទៅលើកម្ពុជាក៏ដោយទៅលើប្រទេសណាក៏ដោយបាទគឺមានការបកស្រាយពីភាគីកម្ពុជាហើយក៏មានការបកស្រាយពីអ្នកខាងក្រៅទៅវិញទៅមកបាទដែលធ្វើឲ្យមានការមិនយល់គ្នាអ្នកខ្លះនិយាយថាដាក់ពន្ធគយហ្នឹងគឺងាប់កម្ពុជាបាទងាប់អ្នកនាំចូលមកអាមេរិកបាទអ្នកខ្លះថាពន្ធគយនេះគឺប៉ះពាល់ទៅដល់អ្នកប្រើប្រាស់នៅសហរដ្ឋអាមេរិកបាទពេលហ្នឹងគឺទឹកមិនទាន់ថ្លានិយាយយ៉ាងណាក៏ម្ខាងមិនអាចតន់ទទួលបានឥឡូវនេះរបាយការណ៍ស្រាវជ្រាវចេញផ្សាយកាលពីថ្ងៃប្រហោះម្សិលមិញខ្ញុំសូមយកមកចែករំលែកជូនប្រិយមិត្តទាំងអស់គ្នាតើអ្នកណាជាអ្នកចំណាយពិតប្រាកដតើយើងគួរគិតយ៉ាងម៉េចបាទបើយោងតាមការសិក្សាថ្មីមួយរបស់ស្ថាប័ន S&P Global បានដឹងថាពន្ធគយរបស់លោកប្រធានាធិបតី Donald Trump នឹងធ្វើឲ្យក្រុមហ៊ុនអាជីវកម្មបង្កើនការចំណាយជាង 1.2 លានដុល្លារឬក៏គេហៅថាលានដុល្លារបាទឬក៏ភាសាតាមអង់គ្លេសឥឡូវគេប្រើបច្ចេកទេសថា trillion dollar 1.2 trillion dollars នៅឆ្នាំ2025នេះដោយការចំណាយភាគច្រើនគឺរុញទៅឲ្យអ្នកប្រើប្រាស់ជាអ្នកបង់ថ្លៃបាទនេះគឺជាសញ្ញានៃចុងក្រោយបង្អស់ដែលពលរដ្ឋអាមេរិកាំងនឹងជាអ្នករ៉ាប់រងចំណាយទៅលើសង្គ្រាមពាណិជ្ជកម្មរបស់លោកប្រធានាធិបតី Donald Trump ហើយក៏វាជាការបង្ហាញនៅរូបភាពដ៏លំបាកបន្ថែមទៀតទៅដល់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងពេលខាងមុខផងដែរនៅក្នុងការសិក្សាដែលចេញផ្សាយកាលពីថ្ងៃប្រហោះគឺក្រុមហ៊ុន S&P Global បានរកឃើញថាឥឡូវនេះក្រុមហ៊ុនត្រូវបានគេរំពឹងថានឹងចំណាយបន្ថែមយ៉ាងហោចណាស់គឺ 1.2 trillion dollar ក្នុងឆ្នាំ2025គឺច្រើនជាងអ្វីបានចំណាយបន្ថែមទៅលើអ្វីដែលគេរំពឹងទុកកាលពីខែមករាដើមឆ្នាំនេះបើតាមការវិតម្លៃរបស់អ្នកស្រាវជ្រាវប៉ុន្តែការវិតម្លៃនេះដោយក្នុងលក្ខណៈមធ្យមទេគឺបានន័យថាការចំណាយអាចច្រើនជាង 1.2 trillion dollar ទៅទៀតអ្នកស្រាវជ្រាវបានព្យាករណ៍ថាយ៉ាងហោចណាស់ចំនួន 2/3 នៃការចំណាយបន្ថែមនេះគឺត្រូវបានរុញទៅឲ្យអ្នកប្រើប្រាស់ជាអ្នកចំណាយហើយនៅសល់ប្រមាណគឺក្រុមហ៊ុនជាអ្នកស្រូបយកបាទហើយតួលេខដែលគេបានរកឃើញនេះគឺបានប្រមូលពីអ្នកវិភាគចំនួន 15,000 នាក់នៅទូទាំងក្រុមហ៊ុន 9,000 របស់សហរដ្ឋអាមេរិកបាទបានន័យថាការស្រាវជ្រាវនេះគឺមានលក្ខណៈសុក្រិតច្រើនបាទអញ្ចឹងហើយគឺឥឡូវនេះទំនិញនៅសហរដ្ឋអាមេរិកមួយចំនួនចាប់ផ្ដើមឡើងថ្លៃបាទដែលពលរដ្ឋអាមេរិកជាអ្នកប្រើប្រាស់នឹងជាអ្នកចំណាយបាទឥឡូវនេះគឺព័ត៌មានចេញហើយតួលេខចេញហើយចឹងការវិភាគសាគ្នាលើកមុនដែលនៅមិនទាន់ដាច់ស្រេចសូមអញ្ជើញទទួលយកតាមការគួរទៅចុះបាទនេះការរៀបចំព័ត៌មានសម្រាប់កម្មវិធីបច្ចុប្បន្នភាពអាមេរិកចាប់តែប៉ុណ្ណេះបាទសូមអនុញ្ញាតពីបាទប្រិមិត្តណាដែលចង់ស្ដាប់តែព័ត៌មានបាទយើងសូមចប់តែប៉ុណ្ណេះបន្តទៀតនេះខ្ញុំសូមចែករំលែកចំណេះដឹងឬក៏ឆ្លើយនៅសំណួររបស់ប្រិមិត្តមួយចំនួនបើសិនជាខ្ញុំអាចឆ្លើយបានណាខ្ញុំនឹងសូមឆ្លើយបាទ
បុនងាត់បុនងាត់ B បុនងាត់ B ក៏ថាតើមានសញ្ញាវិជ្ជមានទេក្នុងការបោះបង្គោលព្រំដែនក្រោយថៃមាននាយករដ្ឋមន្ត្រីនៅឆ្នាំក្រោយបាទអាហ្នឹងគឺខ្ញុំថាទុកឲ្យខាង GBC ហើយនិង JBC ពិភាក្សាណាបាទនឹងទោះបីយ៉ាងណាក៏យើងអត់ទាន់ដឹងនៅត្រឹមនោះដែរប៉ុន្តែបាទវាមានលក្ខណៈវិជ្ជមានហើយបានជាខាងភាគីទាំងពីរយល់ស្របទៅវិញទៅមកណាសារុនហងក៏ថាបើស្ដាប់តាមការបកស្រាយរបស់ថៃគឺថៃយកបងប្អូនចង់យកបងប្អូនទាំង11នាក់ជាថ្នូវនឹងផែនការ14ចំណុចក្នុងចំណុចណាមួយមែនទេបងបាទអាហ្នឹងលក្ខណៈហ្នឹងវាទៅច្រកហ្នឹងហើយបើវាទៅច្រកហ្នឹងហើយក៏ប៉ុន្តែអ្វីដែលសំខាន់តើយើងយកចំណុចហ្នឹងធ្វើជាឈ្នួនផ្ទុះទៅលើរឿងមួយធំដុំទៀតឬយ៉ាងម៉េចបាទឬក៏គេត្រូវអនុញ្ញាតឲ្យចេញមកភ្លាមគាត់ថានីតិវិធីរបស់គេគឺទៅបកគលទៅនេះពីព្រោះគាត់ថាprocedure គឺបាននីតិវិធីគឺបានន័យថាទៅបកគលឲ្យអ្នកណាគឺមិនមែនបើតាមខ្ញុំយល់ពីអង់គ្លេសមកវិញណាគាត់ប្រាប់ពាក្យ procedure ហ្នឹងគឺបានន័យថានៅក្នុងការដោះលែងឆ្លើយសឹកអញ្ចឹងវាអាចនឹងមានការដោះលែងទ្វេភាគីទៅព្រំដែនដោយលើមុនដោយកាលថៃលែង2អ្នកមុនមកអញ្ចឹងឬក៏វាអាចមានដោយសារតែរឿងនេះឈានទៅដល់មានភាគីកាកបាទក្រហមអន្តរជាតិចូលរួមដែរអញ្ចឹងដូច្នេះអាចថៃគាត់ថាបកគលឲ្យទៅកាកបាទក្រហមអន្តរជាតិហើយកាកបាទក្រហមអន្តរជាតិដឹកមកឲ្យកម្ពុជាវិញក៏មានដែរពីព្រោះនៅចាំបាននេះប្រហែលថ្ងៃមុនគឺកាកបាទក្រហមអន្តរជាតិក៏បានទៅជម្រាបកម្ពុជាបាទហើយក៏ថែមទាំងជម្រាបទៅបងប្អូនក្រុមគ្រួសាររបស់យុទ្ធជនទាំងនោះបាទចាំបានន័យថាchannel direct channel ផ្ទាល់រវាងភាគីទាំងពីរនេះកម្ពុជានិងថៃនឹងអត់បានប្រើអស់ទេនៅលើបញ្ហាហ្នឹងណាអញ្ចឹងគឺកម្ពុជាប្រើ channel ទី3គឺ ICRC អញ្ចឹងដូច្នេះតាមខ្ញុំយល់ពាក្យថា procedure ដែលគាត់ប្រើហ្នឹងអាចក្នុងន័យហ្នឹងបាទអាចក្នុងន័យហ្នឹងដែរអាចក្នុងន័យថា4ចំណុចនេះគឺមានចំណុចណាដែលត្រូវអនុវត្តហើយបានមកដែរអញ្ចឹងណាបាទនិយាយដោយត្រង់គឺគាត់អត់បាន clear cut លោករដ្ឋមន្ត្រីការបរទេសថៃហ្នឹងគាត់និយាយពាក្យខ្មែរហៅថាពំតណោតអត់ clear cut ដោយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាទេរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកមានប្រសាសន៍ថាគឺនៅពេលដែលចោះលេខាគឺដោះលែងភ្លាមបាទគឺគាត់ clear cut តែម្ដងច្បាស់អញ្ចឹងតែថៃគាត់ទៅពេលនិយាយគាត់ទៅពំតណោតអញ្ចឹងដូច្នេះតើគាត់ដូរពីអ្វីដែលគាត់បាននិយាយក្នុងកិច្ចប្រជុំក្រោយពីទៅដល់ប្រទេសគាត់ដូរនឹងយើងអាចដឹងដែរប៉ុន្តែគាត់ថាខ្ញុំចង់បកស្រាយឲ្យយល់គឺវាមានអញ្ចឹងវាមានន័យអញ្ចឹងដែរណាបាទសារក្រត់រងចាំស្ដាប់សំណួរលោកប៊ុនហៀងដែរនឹងចាំចម្លើយពីលោកកំសែងអរគុណលោកប៊ុនហៀងដល់ថ្ងៃនេះដូចអត់ចូលទេគាត់ដូចជារវល់ការងារបាទអូលោកប៊ុនហៀងគាត់សួរបាទលោកប៊ុនហៀងគាត់សួរថាតើការចំណេញភូមិសាស្ត្រនយោបាយតាមរយៈសម្ពាធសេដ្ឋកិច្ចអាមេរិកដាក់នឹងការចំណាយធនរបស់ពលរដ្ឋខ្លួនក្នុងតាក់ទិចត្រាំនេះតើមួយណាប្រសើរជាងតើការចំណេញភូមិសាស្ត្រនយោបាយតាមរយៈសម្ពាធសេដ្ឋកិច្ចអាមេរិកដាក់នឹងការចំណាយធនរបស់ពលរដ្ឋខ្លួនក្នុងការទីតើមួយណាប្រសើរជាងបាទចង់សួរពីរឿងពុនកយបាទរឿងពុនកយបើមើលខ្ញុំព្យាយាមរកនឹកអ្នកជំនាញនិយាយមួយណាសិននិយាយត្រង់ទៅលោកប៊ុនហៀងក៏នៅអាមេរិកដូចខ្ញុំដែរហើយបានស្ដាប់ខាងអ្នកជំនាញផាច់ច្រើនដែរហើយខ្ញុំនិយាយត្រង់ខ្ញុំស្ដាប់តាំងទូរទស្សន៍និងអាននិងកាសែតដែលគ្រប់គ្រងគណៈបកទាំងពីរនិយាយត្រង់ចុងក្រោយនេះខ្ញុំស្ដាប់ខាងពួកខាងប្រឆាំងលោកតាមប្រមាណដែរពីព្រោះជួនកាលគាត់ប្រឆាំងគាត់និយាយទៅអាក្រក់ស្ដាប់ពេកដែរណាប៉ុន្តែបើទោះបីជាខ្ញុំខំស្ដាប់សារព័ត៌មានដែលគ្រប់គ្រងលោកប្រធានាធិបតីក៏ដោយក្រៅតែមន្ត្រីនៅក្នុងរដ្ឋបាលរបស់គាត់គឺអ្នកឯករាជ្យគាត់ដូចជាមិនបង្ហាញអំពីរូបភាពល្អនៃការដាក់សម្ពាធនឹងប្រមាណទេនិយាយដោយត្រង់មកនឹងខ្ញុំមើលតែទូរទស្សន៍ដែលគ្រប់គ្រងលោកតាមច្រើនផងណាបាទដល់ពេលដែលគេសម្ភាសអ្នកឯករាជ្យគាត់និយាយខុសពីរដ្ឋបាលគាត់ថាវាជារឿងមួយដែលសហរដ្ឋអាមេរិកត្រូវធ្វើដើម្បីបាទស្ដារឡើងវិញ
ជាពិសេសទៅលើបំណុលដែលសហរដ្ឋអាមេរិកមានច្រើននេះប៉ុន្តែដល់អ្នកឯករាជ្យក៏ថាក្នុងរយៈពេលយូរគឺនឹងមានផលប៉ះពាល់ទៅលើពលរដ្ឋអាមេរិកដោយគាត់និយាយក្នុងការស្រាវជ្រាវនេះបានឲ្យឃើញហើយអញ្ចឹងដូច្នេះពលរដ្ឋអាមេរិកជាអ្នកចំណាយណានោះគឺលោកប៊ុនហៀងក៏សួរនៅក្នុងចំនួននោះក៏មានដែរប៉ុន្តែទៅលើការសម្ពាធផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់សហរដ្ឋអាមេរិកវិញបាទបើនិយាយពីភូមិសាស្ត្រសហរដ្ឋអាមេរិកវិញយើងអាចមើលឃើញដោយផ្នែកប្រទេសនឹងទៅហើយដែរបាទគឺវាមាន2ចំណុចគឺមានប្រទេសដែលមិនសប្បាយចិត្តជាមួយនឹងសហរដ្ឋអាមេរិកសូម្បីតែកាណាដាខ្លួនឯងយើងហ្នឹងក៏អត់សប្បាយចិត្តដែរបាទកាណាដាមិនសប្បាយចិត្តរហូតដល់កាណាដាក៏ងាកទៅចិនអឺរ៉ុបហ្នឹងក៏មិនសប្បាយចិត្តដែរក៏ប៉ុន្តែខិតខំសម្របសម្រួលជាមួយនឹងសហរដ្ឋអាមេរិកឥណ្ឌាក៏មិនសប្បាយចិត្តដែរងាកទៅអោបកសោបចិនឥឡូវហ្នឹងជាមួយសហរដ្ឋអាមេរិកក៏នៅតែមិនទាន់ត្រូវដែរបាទអញ្ចឹងបើនិយាយអំពីការចំណេញខាងភូមិសាស្ត្រនយោបាយគេគិតថាបាទគេទទួលស្គាល់ថាអ្នកទាំងអស់នោះគឺត្រូវពឹងពាក់សហរដ្ឋអាមេរិកនៅក្នុងការរីកចម្រើនសេដ្ឋកិច្ចរបស់ខ្លួនពីព្រោះគេប្រៀបធៀបសហរដ្ឋអាមេរិកទៅជា locomotive of the world economy បាទគឺជាក្បាលម៉ាស៊ីនក្បាលរថភ្លើងនៃសេដ្ឋកិច្ចពិភពលោកដែលបើសិនជាអាមេរិកទៅមុខគឺគេទៅទាញទាំងអស់គ្នាបាទគាត់ថាជាសារគឺគេបានដឹងហើយថានៅពេលណាដែលសហរដ្ឋអាមេរិកផ្ដល់ផលប្រយោជន៍របស់ពួកគេក៏ត្រូវគិតអំពីសារៈសំខាន់របស់សហរដ្ឋអាមេរិកដែរបាទដូច្នេះជាសរុបមកវិញខ្ញុំមើលពីយុទ្ធសាស្ត្រតាក់ទិករបស់លោក Trump ហើយនិងលោក Biden ខុសគ្នាលោក Trump លោកប្រើតាក់ទិករបៀបទី1គឺ strength through force peace through force បាទគឺបានន័យថាសន្តិភាពតាមរយៈអំណាចបាទហើយនឹងការគាត់ចងសម្ព័ន្ធមិត្តដោយដែលពាក្យដែលគេប្រើនៅសហរដ្ឋអាមេរិកគឺ transactional គឺមានន័យការដោះដូរគ្នាទៅវិញទៅមកដោយពាណិជ្ជកម្មអីហ្នឹងគឺវា work សម្រាប់គាត់នៅក្នុងពេលហ្នឹងដែរអញ្ចឹងណាប៉ុន្តែតាក់ទិចរបស់លោក Biden វិញគាត់ through alliance គឺការចងសម្ព័ន្ធមិត្តនឹងគ្នាបាទពេលខ្លះគឺសម្ព័ន្ធមិត្តមួយចំនួនក៏កេងប្រវ័ញ្ចទៅលើសហរដ្ឋអាមេរិកដែរនិយាយដោយត្រង់នៅពេលសម្ព័ន្ធមិត្តខ្លះក៏កេងសម្បាញ់លើសហរដ្ឋអាមេរិកហើយលោក Biden គាត់ទុនភ្លុនពេលខ្លះចង់ទុនភ្លុនចូលដែរអញ្ចឹងជាសរុបមកវិញសម្រាប់រយៈពេលយូរអត់មានតនណាដឹងច្បាស់ដូចគ្នានឹងអ្នកជំនាញខ្ញុំស្ដាប់មើលក៏គាត់ថាអត់ដឹងច្បាស់ដែរក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្នឥឡូវនេះផលប៉ះពាល់ចាប់ផ្ដើមប៉ះមកលើពលរដ្ឋអាមេរិកខាងមុនបាទតើយើងចំណេញបានប៉ុណ្ណាពលរដ្ឋអាមេរិកជាអ្នកឆ្លើយខ្លួនឯងដូចតាមរយៈបាតកម្មថ្ងៃនេះអីជាដើមហើយតាមរយៈដែលប្រតិកម្មមួយចំនួនដែលគេខឹងសម្បាជាមួយសហរដ្ឋអាមេរិកហ្នឹងតែយើងចំណេញបានប៉ុណ្ណាអានឹងពីស៊ីសងទៅលើភាគីនីមួយបកស្រាយទេណាបាទបើយើងមើលពីជ្រុងហៅប៉ៅរបស់យើងគឺយើងមិនសូវសប្បាយទេបើយើងមើលជ្រុងពីការមួយដែលគេត្រូវថាគោរពអាមេរិកដែលទទួលស្គាល់អាមេរិកជាអ្នកដែលពិតជាផ្ដល់ផលប្រយោជន៍របស់គេអានឹងយើងក៏សប្បាយចិត្តទៅតាមនោះដែរបាទអ្វីដែលខ្ញុំអាចនិយាយបានប៉ុណ្ណឹងសរុបពីមិនមែនជាកំណត់របស់ខ្ញុំទាំងស្រុងទេសរុបតាមពីអ្នកជំនាញមួយចំនួនភាគច្រើនដែលគាត់និយាយណាហើយខ្ញុំអានហើយខ្ញុំសង្ខេបជូនដល់លោកប៊ុនហៀងប៉ុណ្ណឹងបាទលោកជាមខ្ញុំយល់ស្របតាមការដំឡើងពន្ធនាំចូលរបស់លោកត្រាំគឺថាក់លើអ្នកនៅអាមេរិកជាអ្នកបងពន្ធបាទអរគុណបាទយ៉ាងងូស៊ុយពាក្យចាស់និយាយថាក្រោយពេលភ្លៀងមេឃស្រឡះបាទល្អភក្តីតើធ្វើដូចម្តេចដើម្បីឲ្យតុល្យភាពអំណាចនៅអាមេរិកបើឃើញតែពលរដ្ឋបាតកម្មរឿង King បែបហ្នឹងបាទឥឡូវនិយាយចេះចំណុចហ្នឹងមួយបើសិនជាខ្ញុំឈប់ធ្វើនៅ VOA ជាផ្លូវការខ្ញុំអាចឆ្លើយបានល្អជាងហ្នឹងហ្នឹងណាប៉ុន្តែឥឡូវនេះទោះបីឆ្លើយយ៉ាងណាក៏ខ្ញុំមិនអាចឆ្លើយលះអស់ដែរនិយាយឲ្យត្រង់មកបាទព្រោះចំនួននេះវាទៅក្នុងលក្ខណៈគឺ commentary រឿងនយោបាយព្រោះនយោបាយវាមានទៅភាគីមួយជំហៀងហើយមួយជំហៀងមើលឃើញផ្សេងមួយជំហៀងមើលឃើញផ្សេងហើយខ្ញុំបើកាលណានិយាយទោះបីជាចំចោះក៏ខ្ញុំនៅពាក់មុខបុគ្គលិករដ្ឋាភិបាលដដែលដែរព្រោះខ្ញុំហើយទីការពិតគឺមិនឲ្យនិយាយប៉ះពាល់ដែរណាអញ្ចឹងណាបាទអញ្ចឹងសូមលោកភក្តីរក្សាសំណួរនេះ
ចាំមើលមួយខែទៀតមើលបើសិនជាគេសម្រេចថាដាច់កុងត្រាលែងជាបុគ្គលិករត់ពិតប្រកបមែនចាំឆ្លើយជូនជាពាក់មួយជាពាក់លោកពាក់ក្តីមួយចុះសារ៉េតជួននៅពេលមិនទាន់ចោះលេខាសន្តិភាពទេភាគីទាំងពីរបកស្រាយមានការប្រុងប្រយ័ត្នបាទខ្ញុំយល់ចឹងដែរបាទខ្ញុំយល់ចឹងដែរអញ្ចឹងបានខ្ញុំឃើញមានការបកស្រាយរបស់លោកប្រាក់សុខុនបាទខ្ញុំមិនចង់និយាយជំនួសគាត់ទេខ្ញុំមិនចង់និយាយជំនួសគាត់ទេក៏ប៉ុន្តែដោយសារមានប្រិមិត្តមួយចំនួនសួរច្រើនពីរឿងការគាត់ឆ្លើយដោយប្រៀបធៀបអ្វីដែលគាត់ឆ្លើយជាមួយនឹងអ្នកសារព័ត៌មានពេលនៅញូវយ៉កប្រជុំញូវយ៉កចេញហើយនៅពេលប្រជុំនៅកូឡាឡាំពួរចេញមកគឺគាត់ឆ្លើយមានអ្នកសួរថាហេតុអីមិនគាត់និយាយដូចជាមិនលះដោយការនៅញូវយ៉កនិយាយដូចជាមានលាក់លៀមអីកន្លែងណាអញ្ចឹងណាបាទខ្ញុំមិនចង់ធ្វើជាអ្នកនាំពាក្យឲ្យគាត់ទេប៉ុន្តែខ្ញុំសូមចែករំលែកបទពិសោធន៍ជាវិញបទពិសោធន៍ដែលខ្ញុំឃើញគាត់ណានិយាយដោយត្រង់ទៅខ្ញុំចង់និយាយបាទខ្ញុំដឹងពីគាត់ច្រើនដោយសារមិត្តភក្តិខ្ញុំម្នាក់បងថ្លៃគាត់បាទនិយាយត្រង់ហ្នឹងមួយណាក៏ខ្ញុំមិនបញ្ចេញឈ្មោះដែរបាទគឺហើយនឹងផ្អែកទៅលើអ្វីដែលខាង VOA យើងធ្លាប់សម្ភាសគាត់កន្លងមកបាទ VOA យើងសម្ភាសគាត់កាលនោះដូចជា1ម៉ោងកន្លះលោកកាមេរ៉ាសម្ភាសដូចជាអ្នកមើលចំនួនប្រហែលលានហើយវីដេអូហ្នឹងគឺរបៀបឆ្លើយរបស់គាត់ទោះបីជួបរឿងយ៉ាងម៉េចក៏ដោយអីមិនក៏ដោយគឺគាត់ឆ្លើយរបៀបទាំងជានិច្ចបាទគាត់ថាភាពឃ្លាវខ្លារបស់គាត់ក្នុងការឆ្លើយជាមួយតកព្រឹកមិញគឺអញ្ចឹងជាការពិតចឹងមែនយើងមិនដឹងថាដោយសារមូលហេតុអីទេដោយសារតែគាត់អស់កម្លាំងខ្លាំងធ្វើការងារច្រើនយ៉ាងម៉េចឬក៏ជួបការលំបាកមិនយើងអត់ដឹងដែរប៉ុន្តែគាត់ថាសម្រាប់ខ្ញុំសម្រាប់អ្នកការទូតបាទអ្នកការទូតដែលប្រទេសជាតិជួបស្ថានភាពលំបាកដែលការចរចាដែលវាពាក់ព័ន្ធនឹងអនាគតប្រទេសមួយហើយត្រូវឆ្លើយជាមួយមហាជនរបស់ខ្លួនហើយក្នុងពេលដែលកិច្ចការនេះមិនទាន់សម្រេចអញ្ចឹងបាទការឆ្លើយគឺត្រូវមានការប្រុងប្រយ័ត្ននេះជារឿងធម្មតាទេបាទជារឿងធម្មតាណាដែលខ្ញុំមើលមកណាពីព្រោះបើមើលវីដេអូដែលខាង VOA យើងសម្ភាសគាត់ប្រហែលឆ្នាំមុននៅញូវយ៉កបាទសម្ភាសជាង7-2ម៉ោងបាទក៏គាត់ពេលដែលពេលខ្លះយើងសួរគាត់ទៅយូរទៅច្រើនទៅក៏គាត់បង្ហាញនៅលក្ខណៈដែលគាត់អស់កម្លាំងនឹងដែរវាអញ្ចឹងណាដូច្នេះអាចមកពីសម្ពាធការងារធ្វើច្រើនឬយ៉ាងម៉េចយើងមិនដឹងដែរប៉ុន្តែខ្ញុំថាមិនមែនជារឿងខ្លឹមសារនឹងឬក៏វាអាចនឹងខ្លឹមសារនឹងដែរប្រិមិត្តសង្កេតឃើញអញ្ចឹងបាទសង្កេតឃើញអញ្ចឹងខ្ញុំគាត់ថាចែករំលែកការសង្កេតរបស់ខ្ញុំដែរគឺខ្ញុំថាមិនវាមិនអីចម្លែកទេពីព្រោះកិច្ចការចរចាមានលក្ខណៈតឹងតែងច្រើនបាទទោះបីជាយ៉ាងណាយើងចាំមើលលទ្ធផលនឹងយ៉ាងម៉េចណាខ្ញុំអាចចែករំលែកបានប៉ុណ្ណឹងគឺមានប្រិមិត្តសួរមកខ្ញុំបាទខ្ញុំក៏មិនអាចឆ្លើយជំនួសបានដែរកដកាគួនខ្ញុំចូលចិត្តកិច្ចសន្ទនារវាងលោកពូនិងលោកសុករីណាសង្ឃឹមថាមានកិច្ចសន្ទនាបន្តទៀតបាទខ្ញុំសង្ឃឹមដែរបាទបងសុករីគាត់អ្នកចេះដឹងច្រើនបាទអ្នកចេះដឹងច្រើនចែកបានសន្ទនាមួយគាត់ហើយគាត់មានចិត្តចង់ចែករំលែកបាទសុភមង្គលគាត់ថាសួស្ដីបងកំសេខ្ញុំនៅតែមានក្តីបារម្ភចំពោះភូមិជោគជ័យនិងព្រៃច័ន្ទទូមានកិច្ចព្រមព្រៀងសន្តិភាពហើយក៏ដោយបាទល្អខ្ញុំថាការបារម្ភបែបនេះល្អអត់មានអីខុសឆ្គងទេដោយដែលខ្ញុំបានជម្រាបតាំងពីមុនពេលបត់ជប់បាញ់គ្នាចូលជាធរមានហ្នឹងបាទខ្ញុំនិយាយថាប្រយ័ត្នមែនតើណាក្របីស៊ីស្រូវបងមិនសូវហ៊ានដេញក្របីដើរចេញបងដេញឲ្យស្រីមើលណាបាទទីបំផុតដូចអ្វីដែលខ្ញុំគិតមែនបាទអញ្ចឹងដូច្នេះការប្រយ័ត្នគឺយើងត្រូវតែប្រយ័ត្នគ្រប់ជំហានដល់រាប់ណាអ្វីមួយដែលមិនទាន់បានមកដល់ក្នុងដៃរបស់យើងវានៅតែនៅជារបស់គេនៅឡើយបាទចាំពាក្យហ្នឹងមួយទៅបានហ្នឹងម្ដាយខ្ញុំក៏ដូចជាឪពុកធម៌ខ្ញុំក៏ធ្លាប់បានបរៀនខ្ញុំចឹងដែរបាទមេងហេងអរគុណលោកពូតែងតែជួយសម្រួលបកស្រាយព័ត៌មានពីខាងក្រៅដើម្បីកម្ពុជាក្នុងពេលមានចំនួននេះបាទអរគុណមេងហេងបាទខ្ញុំព្យាយាមតាមដែលខ្ញុំអាចធ្វើបានស៊ីថាព្រម please come for hot coffee and tea in my little garden thank you so much បាទអរគុណច្រើនសនរីណាពូសុំសួរមួយតើពាក្យថាភូមិសាស្ត្រនយោបាយមានន័យថា
មានន័យដូចម្ដេចសូមពូជួយពន្យល់ឲ្យខ្ញុំបានយល់ផងបាទខ្ញុំឆ្ងល់យូរភូមិសាស្ត្រនយោបាយហ្នឹងគឺបានន័យថាគេការដែលគេយកតំបន់មួយហ្នឹងដើម្បីរៀបចំកិច្ចការផលប្រយោជន៍របស់គេតាក់ទាញសម្ព័ន្ធមិត្តរបស់គេហ្នឹងតាចងសម្ព័ន្ធមិត្តជាមួយនរណាអានេះខ្ញុំនិយាយភាសាសាមញ្ញឲ្យយល់ណាភាសាសាមញ្ញឲ្យយល់ដើម្បីយកប្រៀបនរណាក្នុងន័យហើយនឹងចាត់ដៃគូជាមួយនរណាបាទគឺដោយចូលទៅលើទីតាំងភូមិសាស្ត្រអានឹងកត្តានយោបាយពាក្យវានៅក្នុងនោះគុំគ្នានៅភូមិសាស្ត្រនយោបាយពីអង់គ្លេសថា geopolitics geo នោះគឺបានថា geography ទៅលើទីតាំងភូមិសាស្ត្រហ្នឹងហើយ politics ហើយនឹងនយោបាយរបស់គេហ្នឹងបាទឥឡូវហ្នឹងគឺវាចេញរូបភាពច្បាស់កាន់តែខ្លាំងនៅពេលដែលសហរដ្ឋអាមេរិកនិងចិនបាទប្រកួតប្រជែងគ្នាដណ្ដើមឧត្តមភាពនៅតំបន់មិនថាតំបន់អាស៊ីអាគ្នេយ៍ទេនៅពិភពលោកតែម្ដងអញ្ចឹងហើយដូច្នេះគេត្រូវចាប់សម្ព័ន្ធមិត្តជាមួយគ្នាអញ្ចឹងបានឲ្យយើងឮសូរពាក្យ geopolitics ហ្នឹងកាន់តែខ្លាំងកាលលើកមុនកាលសម័យសង្គ្រាមត្រជាក់រវាងប្លុកសេរីនិងប្លុកកុម្មុយនីសក៏មានរឿងហ្នឹងដែរគេចាប់សម្ព័ន្ធមិត្តនឹងគ្នាហ្នឹងដែរបាទហ្នឹងអញ្ចឹងបើថាសង្គ្រាមភូមិសាស្ត្រនយោបាយហ្នឹងគឺដើម្បីប្រើអំណាចមហាអំណាចនឹងប្រើដើម្បីប្រយុទ្ធដើម្បីទាឧត្តមភាពទៅលើគ្នាទៅវិញទៅមកបាទមានលក្ខណៈអញ្ចឹងបាទនេះទៅការប្រយុទ្ធគ្នារបស់បណ្ដាប្រទេសមហាអំណាចទាញសម្ព័ន្ធមិត្តចងសម្ព័ន្ធមិត្តរៀងនឹងខ្លួនបាទដើម្បីយកឧត្តមភាពសុផាណាក៏តែជំរាបសួរបងបើមានកិច្ចព្រមព្រៀងជាមួយថៃហើយបន្តែធ្វើឲ្យបាត់ខ្មែរបាត់ដីបងដីតើថ្ងៃក្រោយកម្ពុជាឲ្យផ្ដឹងទៅ ICJ បានទេបងសូមអរគុណបងបាទខ្ញុំជឿថាខ្ញុំមិននិយាយជំនួយទៅខ្ញុំថាគាត់និយាយបលផ្ទាល់ខ្ញុំជឿថាមេដឹកនាំកម្ពុជាមួយណាក៏ចង់បានឈ្មោះថាជាមេដឹកនាំបានដីដែរមិនមែនចង់បានមានឈ្មោះជាមេដឹកនាំបាត់ដីទេខ្ញុំគាត់បាននិយាយអញ្ចឹងហើយបើសិនជាក្នុងករណីដែលមានអ្វីមិនសមស្របទៅតាមអ្វីដែលអាណានិគមបានបន្សល់ទុកនោះគឺយន្តការកម្ពុជាមានតែកម្ពុជាគួរតែប្រើបាទហើយខ្ញុំជឿថាហើយសង្ឃឹមថាដឹកនាំកម្ពុជាគាត់នឹងប្រើបាទអញ្ចឹងបានន័យថាពីព្រោះអីបើអ្នកសិក្សាពីនយោបាយទំនាក់ទំនងអន្តរជាតិយើងដឹងហើយពាក្យហ្នឹងគឺថា the legacy of colonialism គឺមរតកនៃអាណានិគមគឺ border គឺព្រំដែននឹងឯងហើយការគូព្រំដែនដែលបន្សល់ដោយអាណានិគមពីព្រោះមុនពេលអាណានិគមអង់គ្លេសក្តីបារាំងក្តីអេស្ប៉ាញក្តីប៉ូទុយហ្គេក្តីចូលមកហ្នឹងគឺបណ្ដារដ្ឋទាំងអស់ហ្នឹងអត់មានព្រំដែនច្បាស់លាស់ទេបាទត្រូវមានកម្លាំងខ្លាំងឆ្លុះគ្នាទៅវាយយកភូមិមួយបានភូមិមួយរបស់ខ្លួនឯងហ្នឹងទៅអ្វីដែលជា legacy របស់ពួកអាណានិគមហ្នឹងគឺ border ហ្នឹងឯង international border ហ្នឹងឯងគឺព្រំដែនអន្តរជាតិហ្នឹងដែលរដ្ឋនីមួយទោះបីជាការគូសព្រំដែនហ្នឹងមិនមានភាពសុក្រិតទៅតាមស្ថានភាពជាក់ស្ដែងនៅលើដីក៏ប៉ុន្តែបណ្ដាប្រទេសដែលធ្លាប់នៅក្រោមអាណានិគមហ្នឹងត្រូវតែបង្ខំចិត្តទទួលយកតួយ៉ាងដូចជារឿងនៅកាស្មៀរអញ្ចឹងមកជំហៀងទៅឥណ្ឌាមកជំហៀងមកប៉ាគីស្ថានឆ្លោះគ្នាដល់រាល់ថ្ងៃស្ថានភាពជាក់ស្ដែងអត់បានមើលដល់នោះទេខ្មែរយើងក៏មានបញ្ហាហ្នឹងនៅមិនអស់ដែរអញ្ចឹងមិនតែខ្មែរទេប្រទេសណាក៏ដោយគឺជា legacy ជាមរតកនៃអាណានិគមហ្នឹងគឺចឹងតែម្ដងអ្នកណារៀនភូមិសាស្ត្រនយោបាយអ្នកណារៀនទំនាក់ទំនងអន្តរជាតិក៏និយាយដល់ប៉ុណ្ណឹងគឺគេដឹងភ្លាមហ្មងបាទ legacy របស់ពួក colonialism ហ្នឹងគឺ boundary ហ្នឹងឯងបាទអញ្ចឹងហើយអញ្ចឹងបានជាកម្ពុជាគាត់ប្រកាន់ជំហរមួយគឺគោរពព្រំដែនដែលបន្សល់ដោយអាណានិគមបារាំងហ្នឹងឯងគាត់គោរពតាមហ្នឹងគឺអត់មានការគូសថ្មីបន្ថែមទៀតទេបើទោះបីជាកម្ពុជាមានការឈឺចាប់យ៉ាងណាក៏ដោយគឺសម្រាប់ទទួលយកប៉ុណ្ណឹងបើយើងគិតតាមប្រវត្តិសាស្ត្រអាហ្នឹងដីខ្មែរដល់ណាដល់ណីច្រើនតទៅទៀតក៏ប៉ុន្តែកម្ពុជាយ៉ាងណាយ៉ាងណីខាំមាត់ទទួលយកអ្វីដែលជាមរតករបស់អាណានិគមបន្សល់ទុកឲ្យហើយខ្ញុំជឿថាកម្ពុជាក៏សង្ឃឹមថាថៃគោរពតាមនោះដែរពីព្រោះថៃបានចុះហត្ថលេខាខ្លួនឯងមិនអាចមកមានឯកតោភាគីមួយលើ50,000ឯមកនឹងបានទេបាទប្រទេសណាក៏បើយើងនិយាយទៅឆាកអន្តរជាតិ
ម្ចាស់អាណានិគមខ្លួនឯងនឹងបារាំងខ្លួនឯងនឹងក៏អង់គ្លេសខ្លួនឯងនឹងអេស្ប៉ាញហ្នឹងក៏ទទួលស្គាល់ដែរខ្លួនឯងគូព្រំដែនពេលហ្នឹងគឺមិនមែនត្រឹមទៅតាមស្ថានភាពជាក់ស្ដែងនៅលើដីទេបាទដូច្នេះបើយើងតវ៉ាទៅនៅហ្នឹងគាត់និយាយថាប៉ុណ្ណឹងតែឥឡូវធ្វើម៉េចខ្ញុំបានគូឲ្យអញ្ចឹងហើយឥឡូវគ្រប់តាមហ្នឹងទៅគាត់មានតែ verify ផ្ទៀងផ្ទាត់ឲ្យយើងអញ្ចឹងត្រឡប់មកសំណួរលោកសុផាន់ណាវិញខ្ញុំថាលទ្ធភាពដែលយើងបាត់ដីដោយសារតែកិច្ចព្រមព្រៀង4នៅកូឡាលំពុរនេះខ្ញុំថាมันអាចទៅរួចទេมันអាចទៅរួចទេបាទហ៊ុនថាតខ្ញុំមិនមានជំនឿលើពួកសៀមអីបន្តិចទេបងព្រោះរដ្ឋាភិបាលសៀមផ្សេងទីហ៊ានផ្សេងបាទខ្ញុំក៏មានគំនិតយោបល់អញ្ចឹងដែរក៏នៅប្រយ័ត្នប្រយែងដែរនិយាយដោយត្រង់តែម្ដងបាទថៃទៅតែយកផែនទីបារាំងសៀមដើម្បីបញ្ចប់រឿងកម្ពុជាទឹកដីកម្ពុជាពលរដ្ឋយើងទៅតាមអន្តរជាតិបាទយល់ស្របដូចខ្ញុំបាននិយាយមិញអញ្ចឹងបាទយល់ស្របអរគុណបងមកកំសែងអូខេដល់មកសូមពីរសំណួរទៀតឥឡូវមកសំណួរពីរសំណួរទៀតរដ្ឋីលេងក៏ថាសួរស្ដីបងទៅបានចូលស្ដាប់តើកិច្ចព្រមព្រៀងខ្មែរថៃអាចទៅបានអនុវត្តដោយការលើកឡើងរបស់ប្រធានាធិបតីថាព្រំដែនរុស្ស៊ីអ៊ុយក្រែនកំណត់តាមរយៈយោធាឈរជើងដែរឬទេបើតាមខ្លឹមសារដែលខាងតកសង្ខេបជូននៅខ្ញុំអានជូនហើយខ្ញុំបានស្ដាប់សម្ភាររបស់លោកប្រសិទ្ធហ្នឹងគឺគំរូនៅអ៊ុយក្រែនមិនយកមកប្រើនៅក្នុងកម្ពុជាទេបាទដានីគាត់បាយអូខេធាមនីអូខេឡើយសូមចុងក្រោយធាមនីសូមចុងក្រោយណាសូមអធិស្ឋានមានច្រើនទៀតបាទសូមធាមនីគូក៏សួរពី3សំណួរជាប់គ្នាតែម្ដងបងតើរបៀបការដឹកនាំរបស់លោកតាមអាចមានអ្នកនៅក្នុងគណៈបក្សសាធារណយកទៅប្រើថ្ងៃក្រោយទីបងដើម្បីប្រជាប្រិយភាពអូខេឥឡូវខ្ញុំអាចឆ្លើយសំណួរនឹងបានអាចឆ្លើយសំណួរបាទខ្ញុំឆ្លើយដោយប្រយ័ត្នប្រយែងតិចចុះនៅសហរដ្ឋអាមេរិករងថ្ងៃអានេះកុំយកទូនីតិរបស់ខ្ញុំមកប្រឡូកខ្ញុំនិយាយក្នុងនាមជាអ្នកដែលសង្កេតឃើញរឿងហ្នឹងអ្នកដែលរៀនសូត្រខាងហ្នឹងធ្វើការងារខាងផ្នែកហ្នឹងនៅសហរដ្ឋអាមេរិករងថ្ងៃហ្នឹងអ្នកដែលមាននិន្នាការទៅឆ្វេងនិយមបាទឆ្វេងនិយមហ្នឹងធ្លាប់បញ្យល់ណាឆ្វេងនិយមហ្នឹងគឺរបៀបដូចជាទៅរត់ take care អីរឿងច្រើនហ្នឹងវាចង់គុំនេះបាទសង្គមនិយមហ្នឹងវាទៅខ្លាំងឡើងខ្លាំងទៅខ្លាំងពេកហ្មងបាទអ្នកដែលនិន្នាការទៅស្ដាមនិយមរបៀបF រដ្ឋាភិបាលអីហ្នឹងគឺក៏អីមិនត្រូវការរដ្ឋឯសិទ្ធិសេរីភាព individual ហ្នឹងវា extreme ទៅច្រើនពេកហ្មងបាទអញ្ចឹងពោលទាំងពីរហ្នឹងគឺចាប់ផ្ដើមទាញអ្នកដែលនៅកណ្ដាលនេះអាមេរិកវាមានអ្នកទៅឆ្វេងមានអ្នកទៅស្ដាំនិងអ្នកនៅកណ្ដាលកាលលើកមុនអ្នកនៅឆ្វេងប្រហែលជាខ្ទង់ 30% ជាងអ្នកនៅស្ដាំ 30% ជាងអ្នកនៅកណ្ដាលប្រហែល 30% ជាងបាទដូច្នេះអ្នកនៅកណ្ដាលនេះជាកម្លាំងដែលកំណត់ថាអ្នកណាឈ្នះដឹកនាំរដ្ឋប៉ុន្តែរយៈពេលចុងក្រោយនេះបាទជាពិសេសនៅអាណត្តិទី1របស់លោកប្រធានាធិបតី Donald Trump លោកបានបង្ហាញឲ្យមានពោលនឹងងាកពីគ្នានឹងកាន់តែច្បាស់តែម្ដងបូកជាមួយនឹងការដឹកនាំរបស់លោក Biden មិនមែនលោក Biden រួចខ្លួនទេណានិយាយត្រង់ហ្មងគាត់ក៏មានការទទួលខុសត្រូវនៅក្នុងការលើកកម្ពស់អ្នកដែលឆ្វេងនិយមនឹងឲ្យមានប្រជាប្រិយភាពដែរសូម្បីតែខ្ញុំអ្នកជំនាញ DEI ហ្នឹងក៏ខ្ញុំមើលឃើញថាការងារមួយចំនួនរបស់លោក Biden ក៏គាត់ជ្រុលដែរអញ្ចឹងដូច្នេះរយៈពេលចុងក្រោយនេះបាទទាំងលោក Trump ទាំងលោក Biden សម្រាប់ខ្ញុំគាត់ទទួលខុសត្រូវទាំងសងខាងតែម្ដងក្នុងការដែលជំរុញឲ្យមានពោលទៅឆ្វេងខ្លាំងទៅស្ដាំខ្លាំងណាស់អញ្ចឹងអ្វីដែលមនីគាត់សួរតើអ្នកដែលឡើងមកក្រោយគាត់ត្រូវអនុវត្តគោលការណ៍យ៉ាងម៉េចពេលហ្នឹងឯងជារឿងដែលត្រូវថ្លឹងអ្នកដែលឡើងមកក្រោយបើនៅខាងគណៈបក្សសាធារណរដ្ឋដែលលោកត្រាំគាត់បាន set footprint របស់គាត់អញ្ចឹងហើយទៅស្ដាំខ្លាំងអញ្ចឹងដើម្បីឲ្យបានសម្លេងអ្នកទាំងអស់នោះថាតើអ្នកថ្មីដែលនៅគណៈបក្សសាធារណរដ្ឋនោះគាត់អាចយកគោលនយោបាយដែលកណ្ដាលនិយមមកទៀតបាននេះចង់មិនចង់ក៏ទៅមានលក្ខណៈ compromise ដើម្បីទទួលយកសម្លេងពីអ្នកខាងស្ដាំនិយមនោះមកអ្នកប្រជាធិបតេយ្យដើម្បីឲ្យបានសម្លេងពួក liberal ពួកអីឆ្វេងនិយមខ្លាំងហ្នឹងគាត់ត្រូវតែធ្វើគោលនយោបាយណាដែលអាចតាក់ទាញអ្នកទាំងអស់នោះវិញបានដែរដូច្នេះសម្រាប់អ្នកដែលនៅកណ្ដាលហ្នឹងកម្រិតហ្នឹងគឺ
ពីចាប់ដើមទៅជាសម្លេងតិចវិញហើយអញ្ចឹងដូច្នេះតទៅថ្ងៃអនាគតអ្វីដែលខ្ញុំព្រួយបារម្ភនោះគឺខ្លាចនិន្នាការបែបនោះឯងបាទអ្វីដែលលោក Trump គាត់ដាក់ជាគំរូមកគឺអ្នកនោះអាចនឹងយកអនុវត្តតាមដើម្បីបានការគ្រប់គ្រងហ្នឹងបាទពីព្រោះអីខ្ញុំនិយាយពាក្យមួយដែលមិត្តភ័ក្ដិខ្ញុំគាត់ធ្លាប់និយាយប្រាប់ខ្ញុំគាត់និយាយប្រាប់ខ្ញុំហើយឥឡូវនេះវាចាប់ដើមគាត់និយាយប្រាប់ខ្ញុំតាំងពី20ឆ្នាំមុនជាងឥឡូវនេះវាចាប់ដើមចង់ដល់អាមេរិកយ៉ាងហើយគឺពេលហ្នឹងគាត់ទៅពិធីមួយរបស់Benazir Bhutto ហើយនឹងកូន Benazir Bhutto គាត់មកធ្វើឃោសនាបាទពេលហ្នឹងអ្នកគ្រប់គ្រងនៅប៉ាគីស្ថានមួយចំនួនគ្រប់គ្រងតកូ Bhutto ហ្នឹងគាត់ក៏សួរថាហេតុអីបានជាឯងធ្វើទៅនេះដូចជាគោលនយោបាយมันល្អមិននៅតែគ្រប់គ្រងតកូហ្នឹងអ្នកគ្រប់គ្រងមួយចំនួនគាត់ឆ្លើយមកថាកំថាឡើយកូនគាត់ដាក់មកឲ្យឈរសូម្បីតែគាត់ដាក់ឆ្កែមកឲ្យខ្ញុំក៏ខ្ញុំបោះខ្នោតគ្រប់គ្រងដែរនិយាយដល់ថាហ្នឹងណាបាទខ្ញុំទោះខ្ញុំមិននិយាយដល់អាមេរិកទេប៉ុន្តែអាមេរិកគឺដល់កម្រិតហ្នឹងហើយកម្រិតអ្នកដទៃដាក់អ្នកផ្សេងមួយមកគឺក៏ខ្លួនឯងអត់គ្រប់គ្រងក្រៅពីអ្នកណានៅក្នុងប៉ាហ្នឹងដែរបាទខ្ញុំទោះខ្ញុំនិយាយពាក្យនោះវាអកស្ដាប់បន្តិចហ្នឹងប៉ុន្តែយើងតើដល់ចិត្តដល់កម្រិតមួយដែលការ compromise គ្នាហ្នឹងវាសឹងតែអត់មានអ្នកខ្លះបាទ compromise អត់មានតែម្ដងអូខេខ្ញុំមិនចង់និយាយច្រើនអ្វីដែលខ្ញុំដឹងបានច្រើនលើសពីហ្នឹងទេប៉ុន្តែបាទកម្រិតនៃការ compromise នៅសហរដ្ឋអាមេរិកពេលបច្ចុប្បន្ននេះគឺមានតិចជាងពេលមុនច្រើនណាស់យើងមើលតែប្រសាសន៍របស់ថ្នាក់ដឹកនាំមួយដែលគាត់និយាយគឺគាត់ទៅមកជំនាញបាទមានរឿងច្រើនដែលខ្ញុំអាចនិយាយប៉ុន្តែកុំអាចនិយាយប៉ុណ្ណឹងបានមានច្រើនទៀតដែលអាចនិយាយបានច្បាស់ជាងហ្នឹងប៉ុន្តែចាំពេលក្រោយចុះបាទសូមអរគុណលោកមនីបាទលោកមនីបាទអរគុណច្រើនណាបាទអរគុណបាទសូមជម្រាបលាប្រិមិត្តតាមប៉ុណ្ណេះសិនបានបាទសូមអរគុណ